ខ្ញុំមានមីងហើយនឹងខាងខ្ញុំគឺអង្គការនេះវាបាក់ចឹងហើយខ្ញុំមានអារម្មណ៍ទទួលដែលបានមកជួបថ្ងៃនេះព្រោះអង្គការនេះគាត់ជួងមកក្នុងខែដែរហើយឆ្នាំដែរហើយទីឆ្នាំហើយនៅក្នុងទៅទីរបស់យើងរបស់ក្រុមបង្ការខ្ញុំតែខ្ញុំគាត់ថ្មីនេះគាត់មានដែរដែលបានមកជួបរួមក្នុងវគ្គបណ្ដុះបណ្ដាលដល់ខ្លីនេះថាខ្ញុំអាចយល់បានច្រើន ទៅលើមេរៀនយើងដែលយើងបានសិក្សាមកព្រោះអីបាទខ្ញុំមានគុកនៅកន្លែងកំពុងច្រើនដោយសារការសិក្សាទៅខ្ញុំមើលទៅវាដូចជាការងារដែលខ្ញុំបានរកថ្ងៃរកខែរបស់ផងរបស់មកយើងនៅក្នុងគុកការងារដែរយ៉ាងហើយខ្ញុំបានយកពីគុកច្រើនហ្នឹងអញ្ចឹងមានគុកគុកដែរថាទៅវាឆាប់បាទហើយមួយទៀត ពីចំណារងរបស់ខ្ញុំមួយដែរបានការតាមផ្ញើដល់បងប្អូនឬក៏បងឬក៏មីងពូទាំងអស់ដែលទើបនឹងបានមកជួបវគ្គបណ្ដាលខ្លីនេះខ្ញុំដែរនេះអញ្ចឹងយកអ្វីដែលយើងបានរៀននៅថ្ងៃនេះដើម្បីរៀនដល់ខ្លីពីថ្ងៃនេះយកអង្គមកក្នុងស្ថានរបស់យើងនៅក្នុងប្រាក់ខ្លួនរបស់យើងដើម្បីមានភាពជោគជ័យមានសុខអសាន្តហើយនេះចាប់បានពីថ្ងៃពេញអញ្ចឹងសូមអរគុណដែរហើយយើងក៏បាន ជាបានជំនួយតាំងបញ្ហាជំនួយរដ្ឋបាលគុកគុកយើងក៏ដូចជាសេវាសាធារណៈនៅក្នុងគុកគុកយើងអត់ទេអញ្ចឹងខ្ញុំមានអីទេមានតែអរគុណដែលបានខាងអង្គការ អនុក្រឹត្យដើម្បីជាដំណើរផ្សព្វផ្សាយបន្តប្រាប់អនាគតទៅមុខមកថ្ងៃមុខទៀតដើម្បីដល់ជាបរិបទទូទៅទាំងគុកក៏ដូចជាគុកក្រុមគុកសូមគោរពតាំងតាំងទៅនឹងអរគុណតែជួយគ្រូអ្នកគ្រូខ្ញុំក៏គំរូដែរជាសមាជិកប្រមុខសាធារណជនជាតិ ហើយនេះគឺមានសពអំណាងបងមកជីវិតការងារខ្ញុំអត់ដែលជឿសិក្សាទេខាងវគ្គខាងអត់ដែរអាយុការងាររបស់ខ្ញុំវាចប់30ទៅឆ្នាំហើយប៉ុន្តែនេះដោះស្រាយការយល់ឃើញយើងទៅតាមច្បាប់ថាគឺគំរាមមើលទីមួយអីមួយសម្រាប់ការងារអញ្ចឹងសំណោះតើឡើងកន្លងមកគឺគាត់ទៅថាប្រធានប្រធានប៉ុន្តែមិនប្រធានអីមកស្ដាប់ទេបាទដូចជាអង្គហ៊ុនសែនអីហ្នឹង អង្គហ៊ុនសែនឬក៏បញ្ហាវិវាទដីធ្លីអីហ្នឹងអង្គចាប់ផ្ដើមមានពាក្យប៉ុណ្ណឹងយើងផ្អែកទៅលើសាកសិលជាងធ្វើការស្លាវជាសាកសិលនៅក្នុងបែងខាងអ្នកគូផលរបស់ជំនួយគឺថាគ្រួសារនឹងយ៉ាងម៉េចគ្រួសារប្រុសវ៉ៃស្រីប៉ុន្តែរឿងហេតុនេះវាមានខុសគ្នាខុសយ៉ាងខ្លាំងដែលយើងខំគិតចាស់ ប្រុសវាយប្រពន្ធប្តីវាយប្រពន្ធអញ្ញាធរទៅធ្វើកិច្ចសន្យាបញ្ឈប់មើលសំខាន់ហ្នឹងដល់ទីដល់គាត់អត់រៀងការទេដល់ថ្ងៃក្រោយមកគាត់ចាំមកទៀតហឹកសង្វឹងទៅវាយទៀតវាយរត់ដល់បីក្បាលដល់បីក្បាលយើងអត់មានបោះស្រាយទេព្រោះកិច្ចសន្យាពីបីដងរួចហើយអញ្ចឹងអ្នកបង្កអោយជំនាញទេតាមអាត្មាកិច្ចបាននេះថាបូលីស ដល់បកអរលីព្រីយោទៅគាត់មិនសំណោះគាត់ចូលស្ដាយគាត់គាត់ទៅតាមគាត់និយាយមួយអស់លុយទៀតហ្នឹងហើយបាទនេះរៀងទៅគ្រប់គ្រប់បាទអញ្ចឹងទេគាត់ជាផលកម្លាំងម្ដងទៀតដល់តែខ្ញុំបានមកយើងយ៉ាងនេះខ្ញុំសូមប្រៃម្ដងខ្ញុំទទួលអ្នកគ្រូទាំងអស់ពីសិទ្ធិនេះតែបីណាស់ហើយខ្ញុំ ក្រាន់តែការចងចាំនឹងបាត់បង់អស់ខ្លះបាទចាំសិទ្ធិអភ័យនឹងឧបត្រាំនឹងប្រឹងប្រែងជាគោលគោលខ្លះដើម្បីចុះទៅវិញនឹងអនុវត្តនៅពេលណាដែលគូក្បាលយើងវិញវត្តនោះអាចប្រឹងនឹងអាចទៀតពេញមកគ្រាពីព្រះដែលបានសេចក្តីនៃគ្រូនោះអញ្ចឹងធ្វើអង្គនេះទេខ្ញុំសូមថ្លែងអំណរគុណសាធារណជនមកគ្រូគ្រូពិសេសជា អង្គការ ជាទី 3
Khiêu tâm gia thân là phong nông nó dùm này sẵn sàng hỏi này. Bỏ cho bệnh nhân anh chịu ghét cho mùi nông ông chịu ghét khúc nông mùi. Thì sao khi mê thúc nông mê thúc nông ác ta bây chọc sạp sai ta bây sài dơ. Sài dơ khi sẵn sàng tiếp đồng bệnh chi viết nông là mươi mạng ta cho bài giả. Nhưng chắc nhanh bằng năng đây mình chắc không bởi vì bố ta dù như là tương ác. Trong đất thực hành tàn của ông trong những tập kết bỏ được bốn chục tinh của ông thì ông vừa ban một quân trăm trăm một ca người đi ban mạng thực hành với lại nâng bạn được nhận được tập kết thật là